សូមជម្រាបសួរបងប្អូនទាំងអស់គ្នាពី Ecamp School ជុំមហាញោមពីការកាត់មកកាត់របស់ចម្ការបាទអញ្ចឹងយើងចូលមកមើលប្រភេទចម្ការរបស់យើងមកបាទនេះគឺជាចម្ការដែលស្ថិតនៅក្នុងជាន់ផ្ទាល់ដីហើយនឹងជាន់ឡើងទឿបាទអញ្ចឹងចម្ការយើងគឺជាប្រភេទចម្ការអសអុយបាទអញ្ចឹងចម្ការយើងគឺមានចំនួនទាំងអស់23កាំបើសិនជាយើងគិតទៅដល់ជាន់ទី1បាទអញ្ចឹងត្រឹមតែ12កាំនេះត្រឹមជាន់ឡើងទឿបាទអញ្ចឹងចម្ការយើងនេះស្ថិតនៅក្នុងទិសឡានទី1ហើយនៅទិសឡានទី2តាមទិសឆោចំណែកឯតាមទិសដីគឺស្ថិតនៅក្នុងទិសឡាន C ហើយនៅទិសឡាន D បាទអញ្ចឹងខ្ញុំធ្វើការកាត់ទៅលើចម្ការរបស់យើងនេះដែលមានឈ្មោះថា section AA នេះបាទដែលមាននៅក្នុងប្រឡោមពណ៌ឈាមជ្រូកហ្នឹងគឺខ្ញុំកាត់វាទីតាំងហ្នឹងដើម្បីយើងមើលតាមទិសឡាន1 2បាទអញ្ចឹងបន្ទាប់ពីយើងកាត់មកយើងទទួលបាននេះទទួលបានមុខកាត់ដូចដែលបង្ហាញនៅក្នុងរូបនេះបាទអញ្ចឹងមុខកាត់ដែលយើងកាត់ AA section AA មិញហ្នឹងគឺស្ថិតនៅក្នុងរង្វង់អុចអុចពណ៌ឈាមជ្រូកនេះឯងបាទអញ្ចឹងបន្ទាប់ពីយើងកាត់ហើយយើងឃើញតែប្រព័ន្ធដូចនេះដោយសារអាខាងចម្ការជាន់ទៅជាន់ទី1នេះយើងមើលទៅមើលត្រឹមតែឃើញបេតុងឯងដោយសារយើងអត់បានកាត់លើវាបាទអញ្ចឹងចូលមកមើល level របស់វាមកបាទអញ្ចឹងចម្ការជាន់ផ្ទាល់ដីយើងគឺស្ថិតនៅលើ level 0.6 ម៉ែត្របាទអញ្ចឹងកម្ពស់នៃចម្ការយើងមានរហូតដល់ level 2.95 ម៉ែត្របាទអញ្ចឹងនេះគឺជា level 5.2 នេះគឺ level ជាន់ទី1ឯងបាទអញ្ចឹងក្នុងការកាត់ section ចម្ការយើងកាត់បែបនេះសម្រាប់រៀងអក្សរអុយបាទអញ្ចឹងយើង follow ទៅតាមការដាក់ section របស់យើងបាទចំពោះក្នុងការបង្ហាញអំពីការកាត់ section ចម្ការរបស់យើងគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះសិនសូមអរគុណបាទសួស្តីអ្នកនរគ្នាថ្ងៃនេះពីសាលា Ecamp School មានខុសមួយដែលខ្ញុំត្រូវតែនិយាយថាត្រាស់មែនបាទអ្នកគូប្លង់អញ្ចឹងនៅក្នុងខុសនេះគឺយើងរៀនអំពីរបៀបគូប្លង់ structure មានន័យថាតាំងពីរបៀបបង្កើត layer អីផ្សេងៗរហូតដល់ print ប្លង់ចេញគេហៅថា professional នៅក្នុងការគូប្លង់ផ្នែកខាង structure អញ្ចឹងយើងប្រើតាមកម្មវិធី ASD មានន័យថា AutoCAD Structural Detailing អ្នកខ្លះគាត់ថាអេអត់ទេ AutoCAD Structural Detailing ហ្នឹងគឺអត់សូវល្អដោយ Advanced Concrete ឬក៏គាត់អាច compare ទៅជាមួយនឹង Revit ទៀតអញ្ចឹងមានន័យថាខ្ញុំឲ្យជា idea ចេះកម្មវិធីអីក៏យើងអាចធ្វើបានដែរអញ្ចឹងណាសំខាន់តើយើងចេះអីវិញទេអញ្ចឹងបើសិនជាយើងចេះតាមណាយើងធ្វើតាមហ្នឹងទៅមិនចាំបាច់បែងចែកថាជាកម្មវិធីអីទេអ្នកខ្លះបើសិនជាអ្នកខ្លះវិញគាត់ធ្វើគាត់គូប្លង់តាមកម្មវិធីនេះអញ្ចឹងទៅអ្នកខ្លះគូប្លង់តាមកម្មវិធីនោះអញ្ចឹងទៅគាត់ដោយសារគាត់ចេះអាហ្នឹងហើយមួយទៀតដោយសារប្រទេសគាត់គាត់ប្រើអាហ្នឹងអញ្ចឹងគាត់ចេះអាហ្នឹងអញ្ចឹងខុសនេះគឺយើងរៀនគូប្លង់ជាត្រាស់មែនខាង structure ហ្នឹងគឺតាមកម្មវិធី ASD មានន័យថាកម្មវិធី AutoCAD Structural Detailing អញ្ចឹងណាអញ្ចឹងយើងរៀនពីអ្វីខ្លះទីមួយគឺយើងរៀនអំពីរបៀបដំណើរកម្មវិធីណារបៀបយើងណែនាំពី icon មួយចំនួននៅក្នុងកម្មវិធីហ្នឹងណាបន្ទាប់មកទៀតយើងមានជាប់ preference មានការគូរសរសៃដែកណាបញ្ចូល template គេមានហើយអស់យើងគ្រាន់តែយកទៅប្រើឯងអញ្ចឹងយើងអត់ខាតពេលវេលាទេណារបៀបបង្កើត layer របៀបគូរសរសៃដែករបៀបដាក់ប្លង់ដាក់ស៊ុំហើយនឹង print ចេញធ្វើជាសិភៅតែម្ដងមានន័យថាមកចប់កម្មវិធីហ្នឹងធ្វើម៉េចឲ្យយើងចេះគូរយើងអាចមានជំនាញមួយដើម្បីគូរប្លង់ខាង structure បានអញ្ចឹងយើងហ៊ានតាមវីដេអូមានន័យថាអ្នកអស់គ្នា payment មកតាមមកខាងសាលាតាមវិធីណាក៏បានដែរដូចជាគណនី ABA គណនី Wing លេខទូរស័ព្ទទទួល Wing អីក៏បានដែរហើយតម្លៃសិក្សាហ្នឹងគឺ25ដុល្លារមានន័យថានៅពេលដែលអ្នកអស់គ្នា payment មកខាងសាលានឹង send មេរៀនឲ្យតាមរយៈ Telegram អញ្ចឹងអ្នកអស់គ្នានៅពេលដែលមើលមេរៀនហើយតែងតែឆ្ងល់ហើយមិនដែលអត់ឆ្ងល់ហើយអញ្ចឹងយើងមាន group Telegram ដើម្បីសួរសំណួរអញ្ចឹងគ្រាន់តែថត screen មកអានេះវាមានន័យយ៉ាងម៉េចខាងខ្ញុំដែលមានគ្រូពីរនាក់នៅក្នុងហ្នឹងចាំឆ្លើយទៅឲ្យយើងវិញអញ្ចឹងគឺ support យើងរហូតដល់យើងចេះដូចគ្នាដែរអញ្ចឹងហើយមួយទៀតយើងចំណេញពេលវេលាយើងទៅរៀននៅណាក៏បានពេលណាក៏បានមើលប្រមាណដងក៏បានដែរអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងលេខទូរស័ព្ទ0938811182ឬក៏0998811182ឬក៏លេខទូរស័ព្ទនៅខាងលើដូចគ្នាខែខាងក្រោមនេះអត់ទៅច្បាស់មួយទៀតអ្នកនេះអាច message នៅប៊ូតុង message កាន់ក្រោមដើម្បីសួរព័ត៌មានលម្អិតអំពីខុសមួយហ្នឹងអរគុណ